បាទត្រឡប់មកសាជាថ្មីម្ដងទៀតហើយនៅក្នុងការសិក្សានៅ Unity Basic នៅក្នុងឆ្នាំ2018បាទអញ្ចឹងនៅក្នុងវគ្គទី59នេះផងដែរបាទខ្ញុំនឹងលើកយកនៅ Raw Image បាទយកមកចែកជូនបងរៀនបងប្អូនអរគ្នាអញ្ចឹងនេះបងប្អូននឹងស្រាប់ឯងគាត់តែយើងនិយាយថា Image ហ្នឹងក៏ដឹងថាហូបដែរមិនអញ្ចឹងបាទហើយការវិវៈមុនយើងបានសិក្សាលើ Image ក៏ប៉ុន្តែ Image របស់យើងវាថាយើង Input នៅ Sprite ធម្មតាវាមិន Texture ឥឡូវបងខ្ញុំ right click the canvas ឥឡូវខ្ញុំចូលទៅកាន់ UI បាទបងប្អូននឹងឃើញមាន Draw Image បាទឥឡូវយើង click លើ Draw Image ហ្នឹងមកហើយវាខុសគ្នាត្រង់ចេះបាទimage នេះគឺយើង represent អំពី scale image មានន័យថា nan sprite បើយើងមិនអាចប្រើនៅ texture rendering បានទេហើយបងប្អូនក៏មិនទាន់ដឹងដែរថា texture rendering ហ្នឹងគឺជាអ្វីប៉ុន្តែគ្រាន់តែខ្ញុំកាត់តែប៉ុណ្្នឹងសិនចាំពីទៀតខ្ញុំប្រាប់បន្ទាប់មក raw image នេះគឺយើងអាច input នៅ image បានដូចគ្នាបាទក៏ប៉ុន្តែយើងអាច input នៅ texture rendering បានទាន់ទេហើយ texture rendering ហ្នឹងគឺអ្វីបងបាទបង texture rendering នឹងគឺជាអ្វីខ្ញុំចង់ដឹងឥឡូវអូខេអញ្ចឹងឥឡូវខ្ញុំដាក់វាមក nan វិញដាក់ហូបមក nan វិញខ្ញុំមកចូលទៅកាន់ scene ខ្ញុំចុចលើ raw image ខ្ញុំទាញវាមកអញ្ចឹងបាទអញ្ចឹង raw មុននឹងខ្ញុំពន្យល់បងប្អូនថាតើ texture rendering នឹងគឺជាអ្វីខ្ញុំចង់ប្រាប់បងប្អូនថា raw image នឹងមានតួនាទីសម្រាប់ធ្វើ mini map បាទមានន័យថាដូច world របស់ graph បងប្អូនលេងគាត់អ្នកធ្លាប់លេង world របស់ graph ឬក៏ធ្លាប់លេង low លេងអីបងប្អូនឃើញមាននៅ minimap មួយនៅចុងនេះបាទនៅចុងខាងលើនេះហើយឬក៏បងប្អូនលេង low មាន minimap នៅខាងក្រោមនេះឬក៏របស់ graph minimap របស់នេះមិនអញ្ចឹងបាទអញ្ចឹងដើម្បីបង្កើតបាននៅ minimap ឬក៏យើងបង្កើតនៅ rendering បាទនៅក្នុង raw image ហ្នឹងតើបងបើយើងចុចទៅលើ raw image ហ្នឹងមើលមកកាន់ raw image component បាទបងប្អូននឹងឃើញមានពាក្យថា texture នេះបាទកន្លែងយើង input នៅ image របស់យើងបាទក៏ប៉ុន្តែតើយើងត្រូវតែ input នៅ rendering យ៉ាងម៉េចឬក៏ texture rendering យ៉ាងម៉េចអញ្ចឹងมันជាអ្វីបាទយើងចូលមកកាន់ asset មកចូលមកកាន់ add ខ្ញុំនឹង right click យកពាក្យ create ហើយខ្ញុំនឹងបង្កើតនៅ render texture គេគេវាលោឡើងមកហើយខ្ញុំនឹងដាក់ឈ្មោះវាថា minimap បាទគាត់ថាជាឧទាហរណ៍ណាហើយឥឡូវនេះបាទខ្ញុំនឹងចូលទៅកាន់ raw image ហើយខ្ញុំនឹងទាញបាទខ្ញុំចាប់ទាញ minimap របស់យើងចូលទៅកាន់ឯ texture នេះឃើញទេបាទក៏ប៉ុន្តែវាអត់ទាន់មានដឹងថា minimap វាអត់ទាន់ដឹងឯងមិនអញ្ចឹងតែយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវមានកាមេរ៉ាមួយទៀតបាទដើម្បីចាប់នៅ minimap scene របស់យើងហើយមានកាមេរ៉ាយើងឥឡូវឧទាហរណ៍បើសិនខ្ញុំ deactivate ឥឡូវវានិយាយថា no បើវានិយាយថា display one no camera rendering នេះជាបញ្ហាទាំងនោះហើយឥឡូវនេះខ្ញុំនឹង activate មកវិញហើយខ្ញុំនឹងឲ្យកាមេរ៉ានឹងវាស្គាល់នៅ rendering ថ្មីដែលខ្ញុំបានបង្កើតនេះអញ្ចឹងខ្ញុំចុចលើ main camera ខ្ញុំ navigate ទៅកាន់ camera componentបាទហើយចុះមកខាងក្រោមកន្លែង target texture នេះខ្ញុំនឹងធ្វើការទាញ minimap rendering ដូចគ្នាបញ្ចូលក្នុងហ្នឹងតោះណាឥឡូវនេះនៅពេលដែលខ្ញុំលេងដៃឥឡូវវានឹង set up នៅអ្វីអ្វីគ្រប់បែបយ៉ាងឲ្យយើងឃើញទេឥឡូវនេះបងប្អូនទាំងអស់គ្នាឃើញនៅ minimap របស់យើងនៅខាងចុងនេះបាទនេះឯងគឺជាអ្វីដែលយើងចង់បានក៏ប៉ុន្តែបងប្អូនក៏មិនទាន់នៅយល់ច្បាស់ដែរបាទតើ minimap នេះទៅមុខទៀតតើគេប្រើយ៉ាងម៉េចបន្តែគ្រាន់តែខ្ញុំធ្វើដំបូងឲ្យបងប្អូនឲ្យបងប្អូនដឹងបាទពីរបៀបតើ raw image ហើយនៅ image វាខុសគ្នាយ៉ាងម៉េចបាទហើយយើងក៏អាច input នៅ image បានដូចគ្នាមិនជាបញ្ហាឥឡូវខ្ញុំនឹង undo វាមកវិញបាទហើយខ្ញុំនឹងធ្វើការលុបនៅ render texture ចោលពីព្រោះខ្ញុំអត់ត្រូវការវាហើយក្នុងការសរសេរ code គឺมันខុសគ្នាហ្មងដែរយើងប្រើនៅ UV ប្រើ ray ខ្លះថា get deactive បាទ sprite get component raw image បាទហើយ .texture set equal to sprite បាទដូចគ្នានិយាយទៅនៅក្នុង script